ស <laughs> ូម <laughs> ជំរាបសួរដល់បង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 ទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទអត់ច្រេះរ៉ៃស្រីតិចងុយតិចបាទបាទថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន ABC ក៏មានប្រធានបတ်ណាមួយទៀតលើកយកមកជំរាបជូនបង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 ទាំងអស់បាទប៉ុន្តែមុននឹងចូលដល់ប្រធានបတ်របស់យើង បាទប្រធានបទថ្ងៃនេះយើងលើកតកតងទៅនឹងខ្លាញ់រុំថ្លើមយើហៅថា fatty liver បាទ fatty liver ឬក៏ steatosis ណា steatosis បាទអញ្ចឹងខ្លាញ់រុំថ្លើមហ្នឹងយ៉ាងណាបងបងប្អូនអាចអញ្ជើញទស្សនាណាដើម្បីស្វែងយល់ជាពិសេសបញ្ហាសុខភាពបាទសំខាន់ណាស់ការយល់ណា អត់យល់ឱ្យពិបាករកដោះស្រាយក៏មិនចេញដល់តរោនៅឯណាណារឿងច្រើណាហ្នឹងក៏អត់យល់អត់មានចំណេះយ៉ាប់បាទអញ្ចឹងឥឡូវនេះខ្ញុំបាទសូមស្វាគមន៍មកកាន់គណៈកម្មាធិបិលឺសុខភាពហើយគណៈកម្មាធិបិលឺសុខភាពឧបត្ថម្ភដោយក្រុមហ៊ុន EBC បាទក្រុមហ៊ុន EBC មានបត់ពិសោធន៍ជាង20ឆ្នាំនៅក្នុងការដោះស្រាយសុខភាពបាទមានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់បាទបាទអឺដើម្បីទទួលបានចំណេះដឹង ក៏ដោយជាដំណាក់ដំណងណាបងបងបងអស់អាចអញ្ជើញណាមានប្រព័ន្ធសង្គមច្រើនអាចមកដំណាក់ដំណងមកកាន់ក្រុម BBC ដើម្បីទៅទួលចំណេះដឹងទីមួយមើល YouTube បាទ YouTube ហ្នឹង BBC ពុនលឺសុខភាពបាទ BBC ជាភាសាអង់គ្លេស BBC ជាភាសាអង់គ្លេសឲ្យដក clear តើអក្សរខ្មែរវិញអក្សរខ្មែរពុនលឺសុខភាពបាទ BBC -clear pun lue sokkhapheap បាទឯ page ណា page ហ្នឹងក៏យ៉ាងដែរ EBC pun lue sokkhapheap បាទដូចគ្នាណា page ហីនឹង YouTube ដូចគ្នា Facebook ខ្ញុំបាទឈ្មោះ pang le hou បាទជាអសរអសរតាំងឬអង់គ្លេសហ្នឹងណា P A N G -clear ទៅ L W E H O U V ណាអឺ page ហ្នឹងមួយទៀតក៏មានដែរគឺ pang le hou ដែរបាទអសរតាំងដូចគ្នានឹង ហើយផេក1ទៀតនោះគឺប៉ាងលីហៅ ABC បាទអញ្ចឹងយើងមានផេកហ្នឹងដល់ទៅ3ណាហើយកម្មវិធីពលិសុខភាពនេះឧបត្ថម្ភដោយក្រុមហ៊ុន ABC ដែលក្រុមហ៊ុន ABC នៅផ្ទះលេខ266ផ្លូវលេខ150បាទនៅខាងក្រោយមន្ទីរពេទ្យលុកសំងចម្ងាយប្រហែលជា200ម៉ែត្រណានៅក្នុងសង្កាត់ទឹកល្អទី2ខណ្ឌទួលគោណានិយាយចំទៅនិយាយស្រួលថាខាងក្រោយមន្ទីរពេទ្យលុកសំងពេលលុកសំងហៅថាពេទ្យប្រកុសសម័កណា ឯ ਲੋ រ៉ូពេតលុកសងមិនឃើញបើពីដើមហៅពេតលុកសងឥឡូវហៅពេតប្រកុសសមាណាខាងក្រៅហ្នឹងខាងកើតហ្នឹងចម្ងាយប្រហែលជា250ម៉ែត្រទេមិនឆ្ងាយទេបាទតេកតងប្រព័ន្ធទូរសាពដែលមាន3ប្រព័ន្ធបាទលេខដូចគ្នាក្តុយនៅខុសតាប្រព័ន្ធខាងមុខមាន012ឬ015 012ឬ015ក្តុយនោះ98 11 25981125មកខ្សែទៀត088 088 time line 81ទៀតកត់ដូចគ្នាទៀតគឺ981125ណា981125បាទអញ្ចឹងអាចនឹងទំនាក់ទំនងលេខទូរស័ព្ទនឹងណាបើសិនណត្រូវការបាទឥឡូវយើងចូលទៅដល់ប្រធានបတ်បាទប្រធានបတ်អឺជំងឺខ្លាញ់រុំថ្លើមបាទជំងឺខ្លាញ់រុំថ្លើមណា យារដា fatey liver ឬក៏ apathetic state steatosis បាទ steatosis ណាជំងឺខ្លាញ់រុំថ្លើមវិញណាយើងមើលខុសគ្នារវាងខ្លាញ់បាទរវាងអសស្រ័យខុសគ្នារវាងថ្លើមបាទមួយថ្លើមដែលមានសុខភាពល្អថ្លើមនឹងរលោងស្អាតស្អាត ហើយមួយទៀតថ្លើមដែលមានខ្លាញ់រុំថ្លើមនឹងគឺសម្បោខ្លាញ់ហើយណាហើយរុំច្រើនពេកអញ្ចឹងទៅកោសកាថ្លើមវាធ្វើកាត់បានឯងវាទៅយ៉ាងចឹងហ្នឹងគេទៅឈោមណាបាទអញ្ចឹងស្វែងយល់តកតងទៅនឹងជំងឺខ្លាញ់រុំថ្លើមហ្នឹងឲ្យបានច្បាស់បាទអញ្ចឹងខ្ញុំបាទសូមបន្តជំងឺខ្លាញ់រុំថ្លើមណាជាប្រភេទជំងឺបង្ហាញអំពីខ្លាញ់នៅក្នុងថ្លើមនឹងច្រើនបាទខ្លាញ់នៅក្នុងថ្លើមនឹងច្រើនហួសកម្រិត បាទការមានខ្លាញ់ច្រើនហួសកម្រិតនេះនាំឲ្យប៉ះពាល់ទៅដល់មុខងាររបស់ថ្លើមដែលជាហេតុណាធ្វើឲ្យថ្លើមបំពេញតួនាទីមិនបានល្អណាថ្លើមចាប់ដើមហើមរលាកប៉ះពាល់ទៅដល់កោសិកាដទៃដទៃរបស់ថ្លើមហើយនឹងខូចណាអញ្ចឹងជាជំងឺបង្ហាញអំពីខ្លាញ់ច្រើននៅក្នុងថ្លើមធម្មតាខ្លាញ់វាជ្រៀតចូលទៅដល់បាទជ្រៀតចូលទៅដល់ពេលវិជ្ជ វាវាច្រើនជ្រលទៅណាវាច្រើនហួសអវ័យដែលជាសក្តីត្រូវការហើយថ្លើមវាធ្វើកោតបានទេដូចអញ្ចឹងអាខ្លាញ់វាចេះកកទៅកកទៅណាចេះតកកទៅកកទៅរមើទៅគឺសាច់ថ្លើមអស់ណានៅឃើញតែខ្លាញ់សុទ្ធឃើញទេតាមពិតថ្លើមមើលដោយយើងបានមើលនៅក្នុងរូបនេះអញ្ចឹងនេះថ្លើមល្អខាងខាងនេះបាទខាងឆ្វេងនេះហើយខាងស្ដាំនេះថ្លើមมันល្អទៀតថ្លើមដែលសបុតទៅដោយខ្លាញ់ ហ្នឹងគឺខ្លាញ់ហើយបើយើងយកវះទៅខ្លាញ់ច្រើនដល់មកមើលឃើញនៅក្នុងហ្នឹងណាបាទអាហ្នឹងគេហៅខ្លាញ់រុំថ្លើមហើយយើងយើងហៅថារុំអញ្ចឹងក៏ថាបានដែរណាភាសាខ្មែរយើងហៅថាខ្លាញ់រុំថ្លើមបាទប៉ុន្តែអឺហ្នឹងថាថារុំអញ្ចឹងក៏បានពីព្រោះវាមានចំនួនច្រើនដល់មានចំនួនច្រើនវាចាប់ដើមអឺធ្វើយើងមើលឃើញពីពីពីក្រៅទៅណាធ្វើយើងមើលឃើញនោះខ្លាញ់ហ្នឹងគឺកកពីក្រៅនឹងពេញ ណ៎ហើយអាកកពេញហ្នឹងសួរថាក្នុងមាននេះមានកណ្ដាច្រើហ្នឹងមូលហេតុអាក្នុងវាកកស្ទះតដោយខ្លាញ់ហ្នឹងអីដែលនាំឲ្យវាវាលយចេញណាវាហៀរចេញមកខាងក្រៅណាអញ្ចឹងមើលទៅឃើញឃើញឃើញសាច់ថ្លើមបែបអញ្ចឹងហ៎អាហ្នឹងបានទេណាគ្រូថ្នាក់អញ្ចឹងហើយបានថារឿងខ្លាញ់រុំថ្លើមនេះសូមបងបងបងយល់ឲ្យបានច្បាស់បាទយល់ឲ្យបានច្បាស់ហើយជាពិសេសហ្នឹងគឺថាមនុស្សសត្វថ្ងៃស៊ូបូណា បាទសបួរអត់ដឹងខ្លួនទេថាខ្លាញ់រុំថ្លើមហេះសបថ្ងៃហ្នឹងហ่ะបាទហើយសួរថាម៉េចបានរុំណ៎មិនបានច្រើនអាហ្នឹងវាមានរឿងហេតុវាណ៎អញ្ចឹងខ្ញុំបាននឹងធ្វើអធិប្បាយដើម្បីឲ្យបងបងប្អូនហ្នឹងបានជ្រាបបានយល់ជាពិសេសក្នុងន័យដើម្បីការពៀផងឬក៏ដោះស្រាយក្នុងក្នុងករណីដែលយើងដឹងតាំងពេលផងគុំតុកឲ្យហួសពេលណាអញ្ចឹងស្ដាប់ឲ្យទៀន ជាជាជំងឺជាប្រភេទជំងឺបញ្ហាញំពីខ្លាញ់ក្នុងថ្លើមណាវានៅក្នុងហ្នឹងពួកអាខ្លាញ់វាចូលតាមណាវាចូលតាមសរសៃឈាមហើយវាទៅកកនៅទៅហ្នឹងបាទដល់កកទៅវាច្រើនទៅមើលទៅឃើញសត់ទៅខ្លាញ់ថ្លើមហ្នឹងបាទមិនមែនស្អាតថ្លើមអីស្អាតខ្លាញ់ណែនពេកបាទបាទអញ្ចឹងវាទៅជារុំខ្មៅអ៊ីចឹងហៅថារុំអ៊ីចឹងណាបាទខ្លាញ់រុំថ្លើមការមានខ្លាញ់រុំថ្លើមហួសកម្រិតនេះ ណែនោមឲ្យប៉ះពាល់ទៅដល់មុខងារថ្្លំដែលជាហេតុធ្វើឲ្យថ្្លំបំពេញតួនាទីមិនបានល្អទេធម្មតាថ្្លំវាមានតួនាទីច្រើនណាស់ណែតាំងពីការបន្សាទជាតិពុលតាំងពីការចម្រាញ់ការកិនការរក្សាទុកណែអឺអ្វីៗទាំងអស់គឺថាថ្្លំនឹងជាអ្នកដំណើរណែការការចម្រាញ់ការបញ្ជូនសារជាតិបំពន់ការបញ្ចេញស្ក ណ៎ពីឆ្លើមនឹងទាំងអស់នឹងឯងហើយដល់តែពេលអឺវាបំពេញទូរនីតិអត់បានល្អវាមិនវាមិនប៉ះពាល់ទៅដល់រាងកាយដើមព្រោះតែឆ្លើមនឹងបើនិយាយចាំវាជារោងចក្របាទជារោងចក្រឯតារោងចក្រនឹងខូចស្អីក៏វាខូចដែរគឺមានស្អីប្រឡិតអីតតទៀតបាទជាកឡែងស្តុកទុកកឡែងរោងចក្រអានឹងជាជា factory ណ៎បាទបាទអញ្ចឹងបានថារឿងយល់ច្បាស់ ជាការសំខាន់ណាសម្រាប់បងបងប្អូនប្អូនហ្នឹងជាពិសេសឈានតរោការដោះស្រាយឬក៏ការការពារហ្នឹងស្បថ្ងៃមកពីមិនយល់ទេដល់មិនយល់ចឹងអាការការពារវាអត់មានទេមនុស្សយើងវាមិនយល់ចឹងណាហើយដល់ចឹងមិនដឹងការពារស្អីផងមិនដឹងធ្វើម៉េចដើម្បីការពារផងមិនយល់ចាប់តែហ្នឹងការពារមិនខ្ទៅមិនដឹងផងណា subhay ta ក៏កុំថាឡើយយើងតែយើងថាព្យាបាលទៅមិនដឹងផងការពៀនោះក៏ពុំកាន់មិនដឹងទៀតហើយបើគេយល់ល្មមមុំគេខែតទอมមកឲ្យកើទេនៅឬក៏បើកើតហើយនឹងក៏គេអាចដោះស្រាយនៅតាន់ពេលចឹងដែរអាហ្នឹងបើបើគេយល់គេមានចំណេះដឹងណាបាទអញ្ចឹងសំខាន់គឺចំណេះណាអ្វីៗទាំងអស់នៅលើចំណេះដឹងអញ្ចឹងនាំឲ្យប៉ះពាល់ទៅដល់មុខងារថ្្លាំថ្្លាំបំពេញតួនាទីមិនបានល្អថ្្លាំចាប់ដាំហើមមក ហ like right ើមហើមដោយសារអីហើមដោយសារខ្លាញ់នឹងអីវាសបូរខ្លាញ់ពេកអញ្ចឹងថ្លើមវាមាននៅស្រស់ស្អាតអីតតទៀតវាសរខ្លាញ់ហើយនឹងចង្កោមចង្កោមសរដុំខ្លាញ់ហ្នឹងរលាកណែណែប៉ះពាល់ដល់កោសិការបស់ថ្លើមដីតេយទៀតហើយដល់កោសិការបស់ថ្លើមដីតេយហ្នឹងវាដួលទាំងអស់ហើយទៅទាំងអស់ហែងណែអញ្ចឹងអាហ្នឹងគួរយល់ណែនេះយើងមើលឃើញហ៎មើលមើលខ្លាញ់ខ្លាញ់រុំខ្លាញ់រុំអញ្ចឹងឯភាសាខ្មែរគេថាខ្លាញ់រុំហ្នឹងណែ បាទតែខ្លាញ់ក្នុងថ្លើមនឹងបងនិយាយចង់ថាខ្លាញ់ក្នុងថ្លើមកោសកាថ្លើមហ្នឹងវាសម្បូរទៅដោយខ្លាញ់អត់ទៅហើយហ្នឹងក្នុងបតួរថ្លើមហ្នឹងនេះអសសហ្នឹងអាហ្នឹងជាជាជាដុំខ្លាញ់ហ្នឹងនេះគេគូប្រជាហ្នឹងគឺអាហ្នឹងជាដុំខ្លាញ់ណាខ្លាញ់ទាំងអស់ហ្នឹងតាមពិតវាកែទៅធមពុលកែទៅធមពុលប្រើប្រាស់នៅជួយទៅដល់អកមូនជួយបកើនធមពុលឲ្យចរើនប្រើប្រាស់ជាប្រយោជន៍ បន្តវិចានជ្រុលពេកអញ្ចឹងវាទៅជាអត់ប្រយោជន៍ទៅវិញវាទៅជាគ្រោះថ្នាក់ទៅវិញអីណាអញ្ចឹងឲ្យបានយើងគួរតែយល់ហើយរកវិធីដោះស្រាយគំតអានឹងបើសិនកើតណាមូលហេតុបង្កឲ្យមានការកកខ្លាំងក្នុងថ្លើមមិនមិនថ្លាញ់ខ្លាំងនឹងវាកកបាទឥឡូវការតុល្យទិននៃចំនួនកាឡូរីនិងគ្រឿងសង្វឹងច្រើនលើលុក បងកោឲ្យខ្លាញ់កោក្នុងថ្លើមណែឃើញទេការតុល្យទានចំនួនកាឡូរីណាកាឡូរីស្អីទៅកាឡូរីកាឡូរីបើយើងនិយាយទៅជាឯកតាណែឲ្យ unit of energy ណាបើយើងនិយាយថាជាជាឯកតានៃធម៌ពុលដែលយើងបានពីอาหารអញ្ចឹងការញ៉ាំដល់គ្លៃថាការតុល្យទានច្រើនជ្រុលច្រើនពេកណែអាហ្នឹងអាហ្នឹងវាធ្វើឲ្យខ្លាញ់អញ្ចឹងធ្វើឲ្យកោបាទ ទោះអីខ្លាញ់នឹងមកចូលទៅក្នុងអាថ្លើមហ្នឹងណាការទទួលទានច្រើនជ្រុលច្រើនជាមួយនឹងអាសាច់ច្រើនជាមួយនឹងអាហាផ្សេងផ្សេងនៅនិយាយដល់គ្នាថាទទួលទានច្រើនណៃតច្រើនវាច្រើនសម្បូរខ្លាញ់ហើយពីព្រោះហេតុអីចឹងពីព្រោះអាភាកចៅនៃអាហាររបស់មនុស្សហើយយើងដឹងហើយថា100 100%ហ្នឹងគឺថាមាន90%ហើយដែលអាហារសាច់អាហារសាច់អាហារកាយឆ្នៃអាហារប ুই ខ្ចប់ ណ៎អាហ្នឹងអាហ្នឹងអាហាអញ្ចឹងអញ្ចឹងវាមិនសូវជាមានច្រើនជាមួយនឹងពពក់រុក្ខជាតិបៃតងឯងបើនិយាយចំថាគឺកំររណាស់បាទកំររអាម្ល៉េះបើនិយាយចំថាកំររតែមកបាទ100អ្នកគឺទៅតែ100ហ្នឹងណ៎អាហាដែលសម្បូរទៅដោយធមពุลសម្បូរសាច់សម្បូរខ្លាញ់ហ្នឹងគឺថាអូបន្តតែតោះវាច្រើនពេកអ្នកវាទៅកาะក្នុងថ្លើមមកពពោះថ្លើមវា process អត់តនណ៎ we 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 កិនចម្រាញ់អត់តាន់បើនិយាយចាំណាវាកិនចម្រាញ់អត់តាន់ណ៎ហើយយើងមួយយ៉ាងទៀតតែកាលណាទៅទួលទៀនអញ្ចឹងហើយយើងអត់មានបានទៅរោវិធីសាសដើម្បីរំលាយវាឯណាអត់ទេអារឿងរំលាយគ្មានទេវាមានតែបញ្ចូលគ្រប់តែមនុស្សនឹងឯងបើថារឿងរំលាយ100%មានយ៉ាងច្រើន4 5%ដូចនិយាយអញ្ចឹងតែបើ95%នោះគឺបញ្ចូលទៅដល់បងបាទបញ្ចូលកាន់តែថែម បាទអញ្ចឹងហើយបាទនៅជារឿងគ្រោះថ្នាក់ណាអញ្ចឹងការទទួលទានចំនួនកាឡូរីមិនតែថាហូបច្រើននិយាយដូចໃថាហូបច្រើនហូបច្រើនហើយអត់ដុតបឆេះវាទេដូចយើងថាយើងចាក់សាំងច្រើនអញ្ចឹងណាចាក់ឲ្យតដល់ឆេះឡានមិនឆេះឆេះដោយសារផ្ទុះខ្សែភ្លើងណាយើងឈ្លូកអស់រលីងឆេះខូចឡានអស់ទៅតិចហោះអញ្ចឹងណាបាទណា យើងហូចូលខ្សែភ្លើងខ្សែអីចឹងឧទាហរណ៍អញ្ចឹងណាអញ្ចឹងការទទួលទានចំនួនច្រើននៃអញ្ចឹងនៃអញ្ចឹងដល់អញ្ចឹងអាបច្ឆេះអាកម្លាំងបឺតសាំងនឹងវាមិនតាន់វាវាឆ្លូកវាខេអាម៉ាស៊ីននឹងបដោយខូចអាម៉ាស៊ីននឹងបដោយឧទាហរណ៍អញ្ចឹងណាមនុស្សយើងក៏អញ្ចឹងដែរដូចគ្នាអញ្ចឹងអញ្ចឹងហើយបានថាការទទួលទានច្រើនអឺហួសកម្រិតនេះក៏មិនមែនជារឿងល្អទេរឿងគ្រោះថ្នាក់បាទរឿងគ្រោះថ្នាក់ ណែអញ្ចឹងបានជាទូទៅដែលយើងគួរតែសង្កេតថាអឺវាមានអ្នកគ្រោះថ្នាក់ដោយសារអត់ឃ្លានបាននិយាយថាខ្វះការទទួលទានតែកុំភ្លេចក៏មានគ្រោះថ្នាក់ដោយសារតែទទួលទានច្រើនពេកដែរណែណែអានឹងអញ្ចឹងគួរតែគិតតែកាលៃហ្នឹងណែអញ្ចឹងបានថានៅក្នុងអវ័យអវ័យទាំងអស់គឺថាត្រូវតែស្ថិតនៅចំណុចកណ្តាល បាទចំណុចកណ្ដាលបាទនេះថារឿងរាវទាំង lain ហ្នឹងគឺថាឲ្យស្មើកណ្ដាលចេះចេះថ្លឹងចេះថ្លែងអាហ្នឹងចឹងយីចឹងណាចំនួនការទទួលទានចឹងដែរយើងនិយាយថាឥឡូវអ្នកអត់ឃ្លានចោះអ្នកអត់ហូបចោះខ្វះអាហ្នឹងវាវាត្រូវហើយព្រោះរាងកាយរបស់យើងវាវាត្រូវការសារជាតិចំចំដល់ពេលយើងអត់ឲ្យហូបមានន័យថាយើងខ្វះលុយខ្វះកឬកក្រនិយាយមួយម៉ាត់ចឹងចឹងណា អញ្ចឹងទៅគឺអាចកើតមានជាជំងឺដោយសារការខ្វះសារធាតុចិញ្ចឹមហ្នឹងប៉ុន្តែសម្រាប់អ្នកដែលមានសម្បូរនេះសម្បូរហើយទៅទូលទៀនច្រើនេះអាហ្នឹងក៏គ្រោះថ្នាក់ដែរមិនមែនថាអ៊ីចឹងហើយអត់គ្រោះថ្នាក់ទេគ្រោះថ្នាក់ដូចគ្នាអ៊ីចឹងណាអញ្ចឹងហើយគួរតែគិតគូរពិចារណានៅត្រង់នេះហ្នឹងបាទន័យថាកុំទូលទៀនច្រើនពេកហើយក៏កុំឲ្យខ្វះដែរបាទហ្នឹងចាំនិយាយអ៊ីចឹងណាអញ្ចឹងការទូលទៀនចំនួនកាឡូរី នឹងគ្រឿងស្វឹងលឹះលុបអ្នកកាឡរីលឹះលុបហើយនឹងគ្រឿងស្វឹងលឹះលុបហ្នឹងណាហើយគ្រឿងស្វឹងនេះចឹងដែរគ្រឿងស្វឹងមានស្រាមានវាញអីហ្នឹងគឺយើងទៅទួលទៀនតិចទួចវាមិនអីទេប៉ន្តែដាក់ដាក់ឲ្យលឹះលុបពាក្យថាលឹះលុបយ៉ាងម៉េចបាទម្ដងកលាស់កេះម្ដងកលាស់កេះតើឯងតើឯងអីមកកេះអីហ្នឹង ណាទទួលទានដល់ដល់គេផ្សេងអីនេះអានឹងអត់យូរទេណាអានឹងប្រយ័តប្រយាយមែនទេណាការទទួលទានហួសកម្រិតអញ្ចេះគឺថារងគ្រោះណារងគ្រោះណាជាពិសេសបកឲ្យមានចំនួនខ្លាញ់រុំថ្លើមវាប៉ះពាល់ទៅដល់មុខងេថ្លើមមិនថ្លើមវាវាវា process អាខ្លាញ់នោះអត់បានវា process អាខ្លាញ់នោះអត់បានដល់អញ្ចឹងវាចាប់ដើមខ្លាញ់រុំហែខ្លាញ់កើតឡើងក្នុងសាច់ថ្លើមនឹងតិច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 រອບឆ្នាំទៅវាចាប់ដើមផុសចេញមកនៅនឹងក្រៅនឹង ហើយមើលឃើញសារខ្លាញ់រុំហ្នឹងណាអញ្ចឹងហើយបងបងបងអូនគួរតែគិតគូឡើងវិញណាបាទអញ្ចឹងស្ដាប់ឲ្យទៀងការទទួលទានចំនួនកាឡូរីច្រើនលឹះលុបនិងចំនួនគ្រឿងសង្វឹងច្រើនលឹះលុបបកឲ្យកក់ខ្លាញ់ក្នុងថ្លើមជំងឺខ្លាញ់រុំថ្លើមមាន2ករណីដែលយើងហៅថា Alcoholic Fatty Liver Disease យើងផ្នែកយើងបកប្រែថាជំងឺថ្លាញ់ខ្លាញ់រុំថ្លើមដោយសារសារ៉ា ហើយនឹងមួយទៀត non alcoholic fatty liver disease ហើយនឹងជំងឺខ្លាញ់រុំថ្លើមមិនមែនដោយសារស្អាគេណាអញ្ចឹងមានពីរអញ្ចឹងមានយើងនិយាយថាអ្នកខ្លះតាមតបផឹកស្រាប ನ್ ខូចថ្លើមប ನ್ ខ្លាញ់រុំហើយចុះអ្នកអត់ផឹកខ្លាញ់រុំដែរយ៉ាងម៉េចអាហ្នឹងអញ្ចឹងបានថាវាមានពីរករណីហ្នឹងបាទនេះគេណាយើងមើលតើអាហ្នឹងដឹងហើយហើយជាពិសេសអ្នកដែលគលោធ្ងន់ធ្ងន់ហ្នឹងណាអាហ្នឹងគឺគួរតែគិតគូរឡើងវិញតកតងរឿងរាវនេះ នៃនៃនៃខ្លាញ់រុំនឹងគឺសម្បូរកើតឡើងណាស់បាទហ្នឹងប្រយ័ត្នប្រយែងយកមែនតើអញ្ចឹងយើងមើណាខ្លាញ់រុំថ្លើមដោយសារផឹកស្រាលើកចំណុចទី1សិនខ្លាញ់រុំថ្លើមដោយសារផឹកស្រាដែលយើងហៅថា alcoholic fatty liver disease ណាខ្លាញ់រុំថ្លើមដោយសារផឹកស្រាការផឹកស្រាច្រើនសូម្បីតែ2ទៅ3ថ្ងៃក៏អាចបង្កឲ្យខ្លាញ់រុំច្រើនដែរខ្លាញ់រុំថ្លើមច្រើនដែរឃើញទេ បាទនេះហៅថាជំងឺខ្លាញ់រុំថ្លើមដោយសារភักស្រាហើយជាដំណាក់កាលដំបូងនៃជំងឺថ្លើមតកតោងទៅនឹងការផឹកស្រាឃើញទេតាមការសិក្សាតាមការសិក្សាស្រាវជ្រាវគេរកឃើញចឹងសំបីតា2 3ថ្ងៃគឺក្នុងក្នុងកំឡុងពេលដែលយើងផឹកដល់ថ្នាក់ធ្ងន់ហ្មង2 3ថ្ងៃអត់អត់ចាំបាច់ច្រើនទេណាអត់ចាំបាច់ថាផឹកដល់រອບឆ្នាំទេតែ2 3ថ្ងៃហើយផឹកច្រើនយូរមែនតើលឺលុបអានឹងក៏បកកអខ្លាញ់រុំដែរឃើញទេ ណ <chat> ែយ៉ាងហើយបានគួរតែគិតគួរហ្នឹងការសិក្សាស្រាវជ្រាវជ្រៀវរបស់អ្នកវិទ្យាសាស្ត្រគេរកឃើញចឹងអញ្ចឹងហើយគួរតែជឿជាក់ខ្លះទៅគួរតែជឿជាក់គួរប្រយ័ត្នខ្លះទៅណែអានេះគឺណែនាំទេណាណែនាំមេប្រយ័ត្នអ្នកផឹកនៅជួនដំណឹងដល់អ្នកផឹកផងប្រយ័ត្នណាបាទល្មមល្មមណាធ្វើម៉េចកុំអោយវាគ្រោះថ្នាក់បាទយើងសบายយើងរីករាយមួយផ្លែតហ្នឹងបើដល់ទីបផុតកើតជំងឺណា បាទគ្រូថ្នាក់ទាំងក្មេងទាំងក្មេងអាយុមិនទាន់50ផងក៏មានដែរបាទអញ្ចឹងក៏នេះជារឿងមួយដែលគួរគិតគូរអញ្ចឹងការផឹកស្រាច្រើនសូម្បីតែ2ទៅ3ថ្ងៃក៏អាចបង្កឲ្យខ្លាញ់រុំថ្លើមបានដែរនេះហៅថាជំងឺខ្លាញ់រុំថ្លើមដោយសារផឹកស្រាណាហើយជាដំណាក់កាលដំបូងនៃជំងឺខ្លាញ់រុំថ្លើមតកតងនឹងការផឹកស្រានេះឯងដែលយើងហៅថា alcoholic related liver disease ណា ខ្លាញ់រុំឆ្លើមມັນបង្កជាសញ្ញាអ្វីទេពេលដំបូងលុះណាតែវាវាធ្ងន់បានឲ្យសញ្ញាណែអានឹងអញ្ចឹងអាដំបូងដំបូងវាអត់ដឹងទេជាទូទៅយើងជាអីទេអីទៅវាអត់ទាន់ធ្វើទុកអាអាអានឹងមានទាន់ធ្វើទុកទេណាបាទខ្លាញ់រុំបន្តិចបន្តិចបន្តិចអញ្ចឹងវាមានដដែលប្រាប់អីសញ្ញាអីយើងក៏មិនដដែលប៉និតមើលអីអញ្ចឹងទៅណែហើយដល់អញ្ចឹងទៅអាការយល់ដឹងអាការការពីអាការថែទាំមានកើតឡើងឯណាព្រោះយើងមិនដឹងផង ហើយណាមួយវាមិនអោយសញ្ញាទៀតព្រោះមនុស្សយើងវាមានអាគណិតមួយថាចាំតលឈឺនឹងចាំស្វែងរកមនុស្សយើងច្រើនតែអញ្ចឹងណេះច្រើនថាអេម៉េចមិនឈឺផងទៅទៅមើលស្អីទៅមើលឈឺឥឡូវណែទៅចេះណែវាទៅជាគុំទៅពេទ្យទៅទៅពេទ្យឈឺឥឡូវមនុស្សយើងអញ្ចឹងណេះថាអញ្ចឹងណាសំដីអ្នកអ្នកមិនយល់បាទខ្ញុំមិនដដែលឈឺផងស្រាប់តែទៅពេទ្យម្ដងឈឺអញ្ចឹងមានន័យថាម៉េច បើគាត់និយាយអញ្ចឹងមានន័យថាពេតនឹងជាមេរូបក៏ជំងឺមិនអញ្ចឹងដោយសារតែទៅពេតមិនគាត់ឈឺកុំអីមានឈ្មោះអីណែវាគេទេវាទៅជាពេតមិនជាមេរូបបាទហ្នឹងប្រយ័ត្នណាលោកគ្រូពេតលោកគ្រូពេទ្យច្រើនហ្នឹងប្រយ័ត្នគេថាយើងជាមេរូបចុះគេថាអញ្ចឹងមានតែយើងជាមេរូបមិនអញ្ចឹងបាទគេថាដោយសារទៅពេតមិនឈឺកុំអីមានឈ្មោះអីណាខ្ញុំមិនដ alé ឈ្មោះអីសោះគេថាអញ្ចឹងគេណាបាទនេះគឺជាភាពមិនយល់ណា ជំងឺវាកើតឡើងដោយអំពើរបស់ខ្លួនទេមិនដោយសារអ្នកណាម្នាក់ទេបាទការទៅមើលហ្នឹងគឺដើម្បីឲ្យដឹងថាណែយើងនេះវាវាមានជំងឺយ៉ាងណាមួយចឹងតាំងពីយើងដោះស្រាយណែអឺយើងដោះស្រាយតាំងពីវេលាណែហើយបើយកល្អទៀតអាហ្នឹងបើនិយាយគោលការណ៍គេថែទាំប្រហ៎យើងក៏ត្រូវសិក្សាឲ្យស៊ីជ្រៅថាមនុស្សយើងកើតមកវាមានជំងឺរួចស្រាយហើយណែជំងឺ គឺជំងឺគេហៅថាជំងឺពីពីកំណើតមកមានរੂចស្រេចបូករួមជាមួយអាសកម្មភាពដែលបំផាញខ្លួនឯងថែមទៀតផ្សំជាមួយអាជំងឺដែលកើតមានមកស្រាប់ហ្នឹងអាហ្នឹងគឺរងគ្រោះលឿណាស់អញ្ចឹងបានគេត្រូវរៀនសូត្រដើម្បីទុបតុលណែវាមិនអាចអមតៈបានទេប៉ុន្តែបានទុបតុលនៅទុបតុលឲ្យរសបានយូរណែព្រោះម្នាក់ម្នាក់ហ្នឹងគេប្រាថ្នាអាយុវែងហីហើយអាយុវែងវាកើតអំពីចំណេះដឹងតា ណ៎កើតអំពីចំណេះដឹងកើតពីរឿងច្រើនណាប៉ុន្តែចំណេះដឹងនេះជាផ្នែកមួយនៃការធ្វើឲ្យអាយុវែងណ៎អញ្ចឹងហើយបើយើងអត់ដឹងផងចាំបានវែងហាមមិនកើតទៅបាទអាហ្នឹងអញ្ចឹងបាទអញ្ចឹងគូគិតគូណាគូគិតគូយល់ឲ្យបានស៊ីជ្រៅបាទអញ្ចឹងបើចែកជូនបងបងប្អូនតាខ្លាញ់រុំថ្លើមមិនបកសញ្ញាទេដំបូងណាបាទអត់ទេតើធ្ងន់អាហ្នឹងហើយតើធ្ងន់មិនច្រើនហុះពេល អញ្ចឹងបានជាទូទៅខ្ញុំជួបច្រើនជាមួយអ្នកឈឺហ្នឹងអឺហើយទៅទទួលរបាយការណ៍ជំងឺអ្នកខ្លះនៅស្ងៀមស្ងៀមអញ្ចឹងខ្លាញ់រុំដុសសាច់ជាពិសេសអាធ្ងន់ធ្ងន់ណាស់ដុសសាច់ក្នុងថ្លើមបាត់បាទចូលមហារីបាត់ឃើញទេអាហ្នឹងច្រើនអញ្ចឹងខ្ញុំជួបហីមិនដដែលអីមិនដដែលឈឺទេណ៎មិនដដែលឈឺទេស្អាប់ដល់ពេលឈឺធ្ងន់ទៅបណ្ដោយណ៎អញ្ចឹងបានណាគូតគិតគូណាអញ្ចឹងស្ដាប់ឲ្យតាន់ខ្លាញ់រុំថ្លើមដោយការផឹកស្រាអញ្ចឹងអាការផឹកស្រានេះ ហើយចូលថាជុះភឹកស្រាមិនបានខ្លាញ់រុំការភឹកស្រាវាប៉ះពលប៉ះពលទៅដល់កម្រិតខ្លាញ់នៅកានិច្រើនបកើខ្លាញ់កានិច្រើនផងហើយវាជួយទៅដល់ប៉ះពលទៅដល់មុខងាររបស់ថ្លើមដែលធ្វើឲ្យថ្លើមនឹងប្រសេសខ្លាញ់នឹងអត់លរំលាយខ្លាញ់នឹងអត់លឃើញនេះអញ្ចឹងកតាផ្សំរឿងនេះឡើងវានោមឲ្យខ្លាញ់នឹងកកបន្តិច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 យូរយូរទៅវាចាប់ដើមរុំឲ្យចាប់ដើមច្រើនហើយ ណ ta uh, e ែចាប់ដាំកកកកនៅក្នុងថ្លើមហ្នឹងព្រោះត சை ឈាមរត់លវិមពេញថ្លើមហ្នឹងហើយខ្លាញ់នាំតាមត சை ឈាមហ្នឹងទៅណែអ្នកដែលមានខ្លាញ់លើសហ្នឹងប្រឈមអាអឺខ្លាញ់កូលេសេរ៉ុលត្រី글ីសេរីតឯលើសហ្នឹងជាច្រើនតែប្រឈមមកអញ្ចឹងមកគេមិនអោយលើសបាទខ្លាញ់ហ្នឹងវាប្រយោជន៍តែដល់លើសទៅវាវាចោតជាបញ្ហាវិញណែបាទអញ្ចឹងណែយើងមើលអ្នកខ្លាញ់រុំថ្លើមដោយសារผักស្រាអញ្ចឹងអានេះរុំរុំដល់កហើយរុំមីរុំដោះលេងចេញណាណែ បាទអញ្ចឹងប្រយ័តប្រយែងមែនតேណាបងបងប្អូនបងណាយើងគួរតែគិតគូរឲ្យឲ្យបានលំអិតបាទរឿងខ្លាញ់រុំថ្លើមមិនបានទេគួរគិតណាបាទខ្លាញ់រុំថ្លើមតែមិនមែនផឹកស្រាទេណាបាននិយាយតែមនុស្សនឹងអត់ហូបស្រាទេណាប៉ិនរុំដែរណារុំដែរហ្នឹងយ៉ាងម៉េចមិនរុំដែរបើនិយាយពីរឿងខ្លាញ់នេះបើយើងនិយាយចំទៅត្រូវតែមាន ប nah. ាទអាពួកក្នុងហាយើងហ្នឹងគេចាំបាច់ទៅរយណាអ្នកខ្លះក៏ថាអញ្ចឹងខ្ញុំមិនដែលហូបសាច់អីផងព្រោះមានខ្លាញ់ណាចុះអាខ្លាញ់រលាយក្នុងសឡហ្នឹងណាខ្លាញ់ខ្លាញ់រលាយក្នុងសំឡដ៏យើងទទួលទានមិនខ្លាញ់អាហ្នឹងខ្លាញ់ដូចត្រាហ្នឹងគាត់ទៅច្រើនហ្នឹងបន្តិចណាកុំយល់ថាខ្លួនឯងមិនទទួលទានសាច់ហើយណាអត់មានខ្លាញ់ខ្លាញ់ដូចត្រាណាសំខាន់បំផុតអ្នកណាក៏ត្រូវតែមានខ្លាញ់ហ្នឹងបើកុំអោយលើសហើយកតាលើសវាមានកតាច្រើនអាបច្ចលក៏បច្ចលអារំលាយក៏អត់ ឃើញណាអានឹងលើសហើយជួនកាលអ្នកនឹងអត់មានអត់មានជួលចិត្តទទួលទានសាច់អីច្រើនទេប៉ណ្ណឹងនៅតែលើសខ្លាញ់រុំថ្លើមឬខ្លាញ់ក្នុងឈាមវាត្រូវតែលើសមកពីអារាងកាយនឹង process អត់បានរំលាយវាអត់បានឃើញទេបើចូលធ្វើបិទបន្តិចបន្តិចបន្តិចទៅមិនហើយវាមាននៅក្នុងទឹកសម្លល្អយើងនឹងហ្នឹងអាបន្តិចបន្តិចទៅមិនប៉ុន្តែអាការរំលាយនឹងវាអត់បានដល់ពេលអត់រំលាយអត់បានចុះបន្តិចកច្រៅនេះវាទៅមិនខ្ចរដែរ បាទបន្តិចបន្តែកចុះបន្តិច100ដងបន្តិច1000ដងបន្តិច1លានដងអីទៅបាញ់វាមិនច្រើនឃើញទេហើយការរំលាយអត់មានសោះនេះជូនកាលគេទទួលទានសាច់ច្រើនមែនប៉ុន្តែគេហាត់ប្រាណដើម្បីរំលាយអានឹងរឿងល្អរបស់គេវិញហើយយើងទទួលទានអត់សូវមានសាច់ទេបើណាអត់បានហាត់ប្រាណអត់បានរំលាយมันបានប្រើផលិតផលអីទៅរំលាយវិញកើតអត់ផឹកអត់កើតទេឃើញទេបាទហ្នឹងចឹងឯងប្រយ័ត្នអាហ្នឹងណាគេលុយឆ្ងល់ទាំងខ្ញុំអត់ហូបសាច់ឲ្យច្រើន នៅទៅមានខ្លាញ់រុំនៅទៅមានខ្លាញ់ក្នុងឈាមណែអាហ្នឹងយល់អត់ត្រូវរីអាហ្នឹងខ្លាញ់រុំថ្លើមតែមិនផឹកស្រាអាហ្នឹងគេហៅថា non alcoholic fatty liver ណែខ្លាញ់រុំរុំថ្លើមថ្លាមិនមែនតែអត់ស្រាទេមិនមែនដោយស្រាទេអាហ្នឹងខ្លាញ់រុំថ្លើមក៏អាចកើតឡើងចំពោះអ្នកមិនផឹកស្រាផងដែរជាពិសេសចំពោះអ្នកដែលលើសទំងន់ណែឃើញទេ ឯងជួយអត់ផឹកស្រាតែប៉ុន្តែគាត់លើសទំនឹងមានន័យថាគាត់ទទួលទានច្រើនចំនួនកាឡូរីច្រើនហើយវាអត់បច្ឆេះទៅវិញឃើញទេទទួលទានច្រើនតែអត់បច្ឆេះអត់ដុតបច្ឆេះឃើញទេអាហ្នឹងឡើងយ៉ាងចឹងអាចឹងវាតណាវាអង្កោដូចគ្នាហ្នឹងហើយចំនួនកាឡូរីហ្នឹងភេកច្រើនសាច់ហ្នឹងឯងអាសាច់ហ្នឹងអាសាច់ហ្នឹងធម្មពលតាអាខ្លាញ់ហ្នឹងធម្មពលតាអ្នកដែលទទួលទានសាច់ច្រើនទទួលទានខ្លាញ់ច្រើនហ្នឹងឧបសម្បោដោយធម្មពលអ្នកនឹងប្រកែបាទ បានហើយអត់ហើយណែវាយើងអត់បានជួយដុតបច្ឆេះដល់អញ្ចឹងវាកកខ្លាញ់ទៅវិញណែអញ្ចឹងអឺខ្លាញ់រុំថ្ឡាំក៏អាចកើតចំពោះអ្នកដែលមិនផឹកស្រាផងដែរជាពិសេសនៅចំពោះអ្នកដែលលើសទំងន់ណែអ្នកលើសទំងន់អានឹងប្រយ័តប្រយែងមែនតேណាបាទហើយលើសទំងន់ហ្នឹងគឺទំងន់យ៉ាងម៉េចលើសទំងន់មែនលើសអានឹងខ្ញុំដូចជាមានបញ្យលហើយបាទការលើសទំងន់ហ្នឹងធ្វើម៉េចបានដឹងលើសមើលឥឡូវធ្វើតែមិនដឹងលើខ្ញុំប្រាប់រូបព័មុនមួយ លើសទំងន់គឺដើម្បីឲ្យដឹងថាកយើងក িলো ប្រមាណយើងមើលកពស់យើងយើងយកកពស់គិតជាសង់ទីម៉ែត្រណាកពស់គិតជាសង់ទីម៉ែត្រអូម៉ាន1.6យើងយក160ណា160សង់ទីម៉ែត្រណាហើយដក100ចេញទៅណាដក100ចេញទៅវានៅសល់60យក60ហ្នឹងគុណនឹង0.9ណាអានឹងឃើញហើយឃើញឃើញក িলো យើងអាក িলো ប្រមាណកពស់1.6ហ្នឹង ណ៎តើវាវាគីឡូប្រមាណសមវាលើសឬខ្វះឃើញទេឥឡូវគីឡូយើងសពថ្ងៃអូទែលឥឡូវ1.60តើគីឡូដល់7ហ្នឹងលើសខ្វះដល់ហើយបាទហើយយើងចង់ដឹងថាលើសឬលើយើងយក160 - 100ចឹងទៅនៅសល់60ណ៎យកគុណនឹង0.9ឃើញអាគីឡូយើងសំរុំប៉ណ្ណឹងហ่ะហើយដល់យើងលើសប្រមាណគីឡូម៉ੰងគីឡូអាហ្នឹងករណីទៅតាមហ្នឹងណ៎យកលើចឹងបាទហ្នឹងអាចអាចយល់ទៅវិធីហ្នឹងណ៎ងាយងាយបាទ បាទអញ្ចឹងអឺខ្លាញ់រុំថ្លើមក៏អាចកើតឡើងចំពោះអ្នកដែលមិនផឹកស្រាផងដែរជាពិសេសអ្នកដែលលឺទំនុនអ្នកធាត់ដោះពោះណែធាត់ដោះពោះនេះក៏សបោខ្លាញ់អ្នកទឹកនោមផ្អែមណែអ្នកទឹកនោមផ្អែមហ្នឹងក៏សបោពីព្រោះទឹកនោមផ្អែមហ្នឹងហេតុអីបានអឺថាអ្នកធាត់ដោះពោះគាត់សបោខ្លាញ់វាតាមត្រូវហ្នឹងណែជាទូទៅអ្នកធាត់ដោះពោះគឺសបោហើយខ្លាញ់ហោះអ្នកណាក៏ដូចអ្នកណាដែរបាទហើយអ្នកទឹកនោមផ្អែមនេះគឺថា ហើយនេះបានខ្លាញ់រួមដែរពីព្រោះកាលណាយើងកើតជំងឺទឹកនោមផ្អែមហ្នឹងអាសមត្ថភាពសម្យកខ្លាញ់របស់រាងកាយដើមមូលហ្នឹងគឺធ្លាក់ចុះហើយធ្លាក់ចុះជាងមនុស្សធម្មតានៅពេលដែលយើងកើតទឹកនោមផ្អែមដូច្នេះអវ័យដែលគួរធ្វើអវ័យដែលត្រូវធ្វើគឺហាត់ប្រាណឲ្យខ្លាំងអញ្ចឹងបើអ្នកទឹកនោមផ្អែមត្រូវការអឺ active បាទត្រូវការ doing active exercise ណាត្រូវការ exercise ហ្នឹង active ហ่ะបាទហ្នឹងខ្លាំងបាទអញ្ចឹងអ្នកទឹកនោមផ្អែមអ្នកលឺខ្លាញ់អ្នកលឺខ្លាញ់ហ្នឹងក៏អញ្ចឹងដែរ ការចុះទំនុនលឿននិងអាហារខ្វះសារធាតុបំពន់ទល់លយៈភាពក៏នាំឲ្យកើតជំងឺខ្លាញ់រុំដែរនេះអាការចុះទំនុនលឿនធម្មខុសធម្មតាហ្នឹងក៏អត់បានដែរណាហើយជាពិសេសខ្វះសារធាតុបំពន់ទល់លយៈភាពបាទអាហ្នឹងគឺនាំឲ្យខ្លាញ់កើតដែររុំដែរអឺតាមពិតទៅអញ្ចឹងដូចខ្ញុំនិយាយខាងដើមអញ្ចឹងថាអវ័យអវ័យវាត្រូវទល់លយៈភាពយើងទទួលទានមានខ្លាញ់ជុលទៅប៉ុន្តែ ក៏មានសារធាតុវីតាមីនប្រូតេអ៊ីនរ៉ៃហ្នឹងចូលទៅជាមួយដែរហើយអាវីតាមីនប្រូតេអ៊ីនរ៉ៃហ្នឹងទៅរំលាយខ្លាញ់បានដូចគ្នាអញ្ចឹងប៉ុន្តែកត្តាដែលខ្វះអាសារធាតុបំពេញបែបលក្ខណៈរុក្ខជាតិបៃតងហ្នឹងឯងដែលនំឲ្យខ្លាញ់ហ្នឹងកើតច្រើនដូចគ្នាអញ្ចឹងអញ្ចឹងឲ្យបានថាចំពោះខ្លាញ់រំតែមិនផឹកស្រាហ្នឹងគឺដោយមូលហេតុហ្នឹងដោយមូលហេតុថាអ្នកហូបច្រើនហូបច្រើនហើយសាច់ច្រើនទៀត ហើយដល់ពេលអាសារជាតិបំពន់វាអត់មានព្រោះអាសារជាតិបំពន់ដូចជាប្រូតេអ៊ីនវិតាមីនរ៉ែហ្នឹងអានឹងទៅរំលាយខ្លាញ់តាណាទៅរំលាយខ្លាញ់តាជាធម្មជាតិរបស់វាណាមួយចំនួនធំទៅរំលាយខ្លាញ់ប៉ុន្តែយើងខ្វះអាហ្នឹងអាខ្លាញ់អាអាហារដែលសបុខ្លាញ់នេះមានរហូតដល់90%ណាមាន100មាន90%ដល់ពេលអាសារជាតិបំពន់បែបទៅរុក្ខជាតិបៃតងយើងមានតៃតួចឹងឲ្យរំលាយខ្លាញ់យ៉ាងម៉េចកើតឃើញណាខ្លាញ់វាលឹះលុបពេក អ៊ីចឹងអាសាររជាតិបំពង់វាអត់ទៅរំលាយបានទេហើយសកម្មភាពរៀងកាយយើងអត់មានទៀតណែសកម្មភាពរៀងកាយយើងអត់បានធ្វើទៀតដូច្នេះខ្លាញ់វាចេះតែឡើងអាហ្នឹងណែអាហ្នឹងយើងត្រូវយល់អញ្ចឹងអញ្ចឹងបានថាការប្រើប្រាស់អាហារបំពង់ទៅរយៈពេលណែដែលមានសាររជាតិបំពង់បែបរុក្ខជាតិបៃតងនេះអាហ្នឹងគឺសំខាន់ណាស់សំខាន់ណាស់ដែលបងបងប្អូនគួរយល់ណាអ្នកខ្លាអើយប្រើអាហារបំពង់គ្មានប្រយោជន៍ អត់បើបាយតងយើងវាអត់យល់ហ្នឹងតាបាទអ្នកប្រៃកេរ៉ូឃើញមានប្រយោជន៍សម្បើមណែជួយឲ្យសុខភាពល្អហើយយើងអត់យល់យើងចេះតែថាអត់ប្រយោជន៍យើងថាអត់ប្រយោជន៍ហ្នឹងដោយយើងមានបានសិក្សាពីស াউ តឯណាយើងចេះតែនិយាយទៅណែនិយាយឲ្យតាឲ្យឲ្យឲ្យតាអឺគេហៅតាអ្នកតន្ត្រីហ្នឹងអត់ចេះណានិយាយឲ្យឲ្យខូចអឺអាមួយអាមួយខែនិយាយឲ្យគេចេះ អ្ហ៎មួយញាយឲ្យគេលេងចេះហ្នឹងតែចង់និយាយចឹងណាបាទហើយមនុស្សគេចូលចិត្តតែនិយាយចឹងมันដឹងទេมันមិនចេះมันរៀនមិនសូត្រទេប៉ណ្ណតែនិយាយនិយាយឲ្យតែអ្នកតន្ត្រីហ្នឹងអវិជ្ជាមានឲ្យលេងចេះហ្នឹងឯងបាទភាកចានចឹងមនុស្សយើងណាដែលសង្កេតទៅចឹងហើយបានថាគួរតែតែតែនិយាយហ្នឹងមុននិយាយយើងគិតសិនណាគិតថានិយាយឲ្យគេបានប្រយោជន៍អាហ្នឹងចាំនិយាយបើនិយាយឲ្យយើងมันដឹងយើងមិនបានយើងមិនរៀនសូត្រมันគួរទេប៉ណ្ណមនុស្សសបោអញ្ចឹង អូហើយបងបើអញ្ចឹងពេតគេបាត់អស់ហើយណែគាត់និយាយអញ្ចឹងវិញគាត់និយាយថាបើបក្កែអញ្ចឹងពេតគេបាត់អស់ហើយអឺហើយដល់យើងអាចនិយាយទៅវិញអាហ្នឹងបើស្ដីក្នុងករណីផ្សាញ់ចាល់គ្នាហើយចូលបើបើពេតបក្កែអញ្ចឹងអឺមនុស្សជាអស់ហើយអឺយើងអត់មានទៅនិយាយយ៉ាងណាយ៉ាងណាទេតាមពិតនោះបាទយើងនិយាយអវ័យដែលជាជាផលអវ័យដែលជាចំណេះដឹងអវ័យដែលជាវិជ្ជាសាស្ត្រ អានអានឹងយើងនិយាយបែបលក្ខណៈឲ្យគេចេះណាប៉ន្តែມັນចឹងហ៎ភិក្ខុចា៎ចឹងឯងដល់ពេលមនុស្សខ្លះគាត់អាចបានយល់គាត់ទៅជាជឿតាមអ្នកអត់ចេះនឹងដល់ចឹងវាទៅជាបាត់បង់អាចំណេះវាធ្វើរួញចំណេះទៅរួញចំណេះទៅយូរទៅលែងឲ្យតម្លៃអារបស់ដែលពិតប្រកបឃើញណាបាទអានឹងចឹងហ៎ចឹងបានយើងគួរតែពិចារណាគិតគូរណាមិនមុននឹងជឿអានឹងគឺត្រូវគិតឲ្យមែនតែនបាទហើយជាពិសេស យើងជឿទៅលើអ្នកចេះកុំជឿទៅលើអ្នកដែលគាត់មិនដដែលរៀនមិនដដែលសូត្រហើយគាត់ចេះតែនិយាយអាហ្នឹងក៏មិនសោះនៅជុំកៅវាត្រូវដែរប៉ិនទៅត្រូវ100មាន1%អញ្ចឹងទៅ99%ខុសអាហ្នឹងអញ្ចឹងបាទអញ្ចឹងការចុះទំនុនលឿនពេកហើយនិងការខ្វះសារជាជនពន្ធលិយាភិបក៏នាំឲ្យកើតនៅជំងឺខ្លាញ់រុំថ្លើមផងដែរណាបាទហ្នឹងអញ្ចឹងឃើញទេ បាទខ្លាញ់រុំថ្លើមដែលມັນផឹកស្រាទេប៉ណ្ណាអញ្ចឹងក៏ខ្លាញ់ទៅខ្លាញ់ទៅខ្លាញ់ទៅយូរទៅថ្លើមມັນធ្វើការលេងកើតណាវាទៅជាក្រើមទៅជាក្រិនបាត់ណាតែអញ្ចឹងហើយក្រើមក្រិនហើយចប់ហើយមានអីទៀតណារោគសញ្ញាខ្លាញ់រុំថ្លើមណាឥឡូវមានរោគសញ្ញាយ៉ាងម៉េចបន្តែដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងថារឿងខ្លាញ់រុំមានដបងដបងវាមិនអោយទេសញ្ញានោះវាលើកលែងទៅធ្ងន់ហើយបានវាអោយសញ្ញា ណែអញ្ចឹងវាចង់សិនតហួសពេលហើយបានឲ្យសញ្ញាអញ្ចែណែអញ្ចឹងហើយបានយើងគួរតែធ្វើកាប៉និទ្ធណែឲ្យប្រើប្រាស់ថែទាំមកហើយនៅខាងក្រុម HBC យើងមានកាប៉និទ្ធជូនប៉ុន្តែមករយៈនេះយើងបិទសិនដោយសារ COVID វាច្រើនពេកចឹងកាត់បន្ថយសិនបាទអញ្ចឹងអឺឲ្យសញ្ញានេះអាសញ្ញាខ្លាញ់រុំថ្លើមវាធ្ងន់ណាស់ណាវាចូលដល់កម្រិតយើងគួរសំហើយ100%សិនត70 80%ហើយដែលបញ្ហានោះ ណែអញ្ចឹងឈឺពស់ផ្នែកខាងស្ដាំដបងដបងមានឈឺពស់ស្អីវានៅធម្មតាហ្នឹងណែតោះហើមអញ្ចឹងដែរហើមថ្លើមខ្លាំងនោះបានចាប់ដើមឈឺពស់ណែឈឺពស់ផ្នែកខាងស្ដាំមានអារម្មណ៍តឹងពោះផ្នែកខាងស្ដាំណែខាងស្ដាំហ្នឹងព្រោះថ្លើមវានៅក្រោមឆ្អឹងជំនីណែឃើញណែវានៅក្រោមហ្នឹងដល់ពេលវាចាប់ដើមហើមវារីកវាតឹងវាសបោខ្លាំងនោះណែហើយខ្លាំង momentum វាមិនអោយសញ្ញាវាមិនទាន់ទេតោះខ្លាំងអាហ្នឹងខ្ញុំចង់និយាយអញ្ចឹងណែអញ្ចឹងបានថា រឿងថ្លើមនេះវាជារឿងមួយគេហៅថាសរីរាងស្ងៀមស្ងាត់អាហ្នឹង Silent Organ ណាត្មងវាឲ្យសញ្ញាវាគ្រូធនាគារបាត់ឲ្យណែអញ្ចឹងក្អួតបាត់បង់ចំណងក្លៀនស្រកទម្ងន់បាទក្អួតបាត់បង់ចំណងក្លៀនស្រកទម្ងន់លឿងស្បែកលឿងភ្នែកអាហ្នឹងជាសញ្ញាឲ្យមកអាទម្ងន់ហ្នឹងណាហើមពោះហើមជើងហើមជើងហ្នឹងប៉ះពាល់ដល់តម្រងនោមទៀតអាហ្នឹងពួកវាពាក់ព័ន្ធគ្នាណាអស់ហ្នឹងពាក់ព័ន្ធគ្នាទាំងអស់ អោះកំឡាំងខ្លាំងអារម្មណ៍ចបុកចបល់ខ ساوي ឈឺញឹកញាប់ណែសញ្ញាមើលទៅមើលទាំងអស់គ្នាទៅបាទឈឺពោះផ្នែកខាងស្ដាំហើមពោះក្អួតបាត់បង់ចំណង់ឃ្លានស្រកទងន់ណែហើមដៃជើងនឹងអោះកំឡាំងអារម្មណ៍ចបុកចបល់ខ ساوي ឈឺញឹកញាប់ទាំងអស់នឹងជាសញ្ញាបើមិនចង់បជាជូនថាកាលណាសញ្ញានេះដូចជាហើមពោះឈឺខាងពោះខាងស្ដាំអីហ្នឹងអានឹងជាសញ្ញាមួយវាគួរសំហើយ ណាកូសាម៉ៃអញ្ចឹងយើងគួរតែយកល្អមិនចាំបាច់ដល់មានសញ្ញាអញ្ចឹងអញ្ចឹងបានយើងស្វែងរកទេណាម្នាក់ម្នាក់គួរតែមើលទៅបាទមើលឲ្យហើយទៅពីព្រោះជាពិសេសដឹងខ្លួនអ្នកហូបស្រាច្រើនហើយអ្នកទទួលទានអាហារច្រើនបាទហើយមិនហាត់ប្រានអានេះមិនហាត់ប្រានមិនមិនរំលាយខ្លាញ់ទៅវិញនោះអានឹងគួរតែមើលឲ្យហើយទៅណាអានេះផ្ដាំផ្ញើកុំឲ្យទុកដល់ហួសពេលហួសពេលហ្នឹងគឺចាប់ហើយនិយាយគ្នាលេងកើដែរបាទ ដូចទឹក ক্লো រ៉ូហ្វីលអីយើងហូបតើដើម្បីលៀងជាតិពុលក្នុងថ្លើមផងហ្នឹងបាទទឹក ক্লো រ៉ូហ្វីលអីបាទនេះបាទឈឺពោះផ្នែកខាងស្ដាំហ្នឹងលឿងភ្នែកលឿងស្បែកហ្នឹងថើមពោះជាប់អត់ឃ្លានអានេះជាសញ្ញាណាបងបងប្អូនគួរតែគិតគូតើខ្លាញ់រុំថ្លើមអាចព្យាបាលជាដែរទេនេះសំណួរសួរតើមើលអាខ្លាញ់រុំថ្លើមហ្នឹងព្យាបាលជាទេណា ខ្លាញ់លុំថ្លើមខ្លាញ់រុំថ្លើមនាំឲ្យមានបញ្ហានៅជាច្រើនប្រភេទណាបាននិយាយថាបើខ្លាញ់រុំថ្លើមហើយរឿងថ្លើមនឹងបញ្ហាច្រើនណាស់ច្រើនពោលមុខងាយថ្លើមវាច្រើនដល់អញ្ចឹងទៅបញ្ហាក៏វាច្រើនដែរតែកាន់តែរុំថ្លើមហើយណាតែជាសំនាងល្អវាអាចកែបានឡើងវិញណែកែបានឡើងវិញប្រសិនបើព្យាបាលតอนពេទ្យវេលាអានឹងកែបាននឹងតែតอนពេទ្យទេណាបាននិយាយថាបើយើងដឹងហើយទេណាប៉ណ្ណា ជាទូទៅមនុស្សវាមិនដឹងវាព្រះចា៎វាអត់ដឹងទេបាទពេលចា៎ភិកចា៎ចា៎ថាអឺវាមនុស្សយើងដូចខ្ញុំនិយាយចឹងដែរអារឿងការពីអារឿងថៃទួមវាមិនសូវមានទេតោះទៅធ្ងន់បាទការពីបាទចាប់ដើមរោវិធីដោះស្រាយណាទេអញ្ចឹងចឹងវាមិនសូវល្អទេហ្នឹងចាំបញ្ជាក់ជូនអញ្ចឹងអញ្ចឹងហើយអានេះគឺចាំបញ្ជាក់ថាអាចដោះស្រាយបានរឿងខ្លាញ់រុំថ្លើមហ្នឹងប៉ុន្តែ ពេលដែលតន់ពេលវេលាទេហើយជក់บ่មិនតន់บ่មិនដកស្រាយអត់ចាញ់អញ្ចឹងបានបងបងបងប្អូនគួរតែគិតគូរឲ្យមែនតែនណាបាទអញ្ចឹងអាចកែកន់បានឡើងវិញប្រសិនបើជាបាល់តន់ពេលវេលាដោយអនុវត្តតុល្យទិនអាហារសុខភាពល្អបងកើនការហាត់ប្រាណណែឃើញទេនិងតុល្យទិនអាហារបំពន់ដែលអាចកាត់បន្ថយខ្លាញ់ក្នុងថ្លើមនិងបន្ថយនៅកាត់តាគ្រោះថ្នាក់នៃបញ្ហាថ្លើមមិនតន់ឡော តោះតោះអនុវត្តឲ្យទាន់ចឹងណាហើយអនុវត្តនគរការច្រើនបាទគូការនឹងខ្ញុំបាទនឹងនិយាយខាងក្រោយណាតែគួរតែធ្វើមិនខ្លះបើមិនចង់និយាយថាអឺអាចកែបានឡើងវិញប៉ុន្តែឲ្យទាន់ពេលហើយបើមិនទាន់កែបានទេណាកែបានទេបាទចឹងនឹងចឹងឥឡូវមើលរូបបន្តិចឲ្យឃើញណាយើងមើលរូបនោះឆ្លើមដែលខ្លាញ់ល្អអឺឆ្លើមល្អនៅខាងនេះនៅខាងខាងឆ្វេងខាងស្ដាំនោះឆ្លើមមកល្អទេឃើញឃើញខ្លាញ់រុំអានឹងរូបពិតទេណារូបរូបភាពពិតអ បាទហើយឃើញឃើញឃើញនេះ figure 1 left បាទខាងឆ្វេងរូបភាពទី1នៅខាងឆ្វេង normal liver ណាថ្លើមធម្មតា figure 1b នៅរូបភាពខាងស្ដាំនៅ 1b នេះ fatty liver uh, hemorrhagic syndrome នេះជំងឺបាញ់តរសៃឈាមថ្លើមដោយសារតែថ្លើមនឹងវាមានខ្លាញ់ច្រើន large blood clot arising from the liver នៅមានការស្ទះសរសៃឈាមច្រើនណាកើតចេញពីពីខ្លាញ់ហ្នឹងណា note the excessive abdominal fat ណាចូលក្រ ليك មើលនៅពពោះខ្លាញ់ក្នុងពោះណាដល់លឹះលប់ណោខ្លាញ់ពោះហ្នឹងណាមើលមិនឃើញណាខ្លាញ់ក្នុងពោះហ្នឹងឃើញណាអញ្ចឹងអាខ្លាញ់ក្នុងពោះច្រើនហ្នឹងក៏អត់ល្អដែរណាក៏អត់ល្អដែរអញ្ចឹងបងបងបងអូនគួរតែគិតគូរយល់ដឹងពីរឿងហ្នឹងហីណាអញ្ចឹងនោះជិះថ្លើម ដែលមានខ្លាញ់ច្រើនហើយដាច់ទៅសາຍឈាមទៀតបាទដាច់ទៅសາຍឈាមហើយខាងនេះឆ្លើមដែលល្អអានឹងរូបភាពពិតណាបាទរូបភាពដែលគេធ្វើកសលវិចាយឲ្យមនុស្សគ្រូថ្នាក់ផ្សេងផ្សេងហ្នឹងហើយគេធ្វើកសលវិចាយដើម្បីបង្រៀននយោលណាបាទជួនកាលគ្រូថ្នាក់ច្រាចរស្លាប់អីចឹងទៅចឹងគេធ្វើកសលវិចាយឲ្យបានដឹងចឹងណាអញ្ចឹងបងប្អូនៗគួរតែគិតគូណាមើលឃើញជាក់ស្ដែងព្រៃអានឹងអាមូលមូលរូបភាព ជា 3D នេះរូបភាពមិនមែន 3D រូបភាពពិតបាទអញ្ចឹងគួរតែគិតគូណាបាទរបៀបជាបាល់ខ្លាញ់រុំថ្លើមឥឡូវជាបាល់របៀបមិនបាទត្រូវប្រើប្រាស់ផលិតផលជាចំបាច់អានឹងគឺប្រើចំបាច់តាមងអត់ចៅ lê ណាខ្លាញ់រុំថ្លើមហ្នឹងណារុំលាយខ្លាញ់ក្នុងថ្លើមរុំលាយខ្លាញ់ក្នុងថ្លើមផលិតផលហ្នឹងណាបាទធ្វើឲ្យតលរយៈភាពដល់ខ្លាញ់បំពេញកោសិកាថ្លើមឲ្យខ្លាំងឡើងវិញណា នៅប្រឆាំងក uh ាររលាកលៀងសមអាចជាតិពុលក្នុងថ្លើមអានឹងអ្វីដែលត្រូវធ្វើណា5ចំណុចហ្នឹងមានន័យថាប្រើប្រាស់ផលិតផលហ្នឹងផលិតផលហ្នឹងទី1គឺត្រូវរំលាយខ្លាញ់ហ្នឹងបាទហ្នឹងទី1និយាយផលិតផលណាបាទទី2ត្រូវធ្វើឲ្យតល្យភាពខ្លាញ់ធួយតល្យភាពខ្លាញ់បានន័យថាម៉េចបានន័យថាកុំអោយខ្លាញ់ហ្នឹងវានៅកកមកដុំមើកុំអោយកកមកដុំអោយឲ្យខ្លាញ់វាកើនច្រើនពេកឃើញនេះអានឹងធ្វើឲ្យតល្យភាពអានឹងផលិតផលដែលទួលនីតិទី3ត្រូវបំពួនកោសកា ឆ្លើមនៅខ្លាំងឡើងវិញបានន័យថាកោសិកាឆ្លើមនឹងវារងគ្រោះដោយសារខ្លាញ់ឥឡូវចឹងយើងបំពន់វាឲ្យល្អអាមានអាបំពន់កោសិកាឆ្លើមមានអារំលាយខ្លាញ់គេណាមានអាធ្វើឲ្យតលយភាពខ្លាញ់ណេះអញ្ចឹងណាបាទហើយប្រឆាំងរលាកទៀតកុំឲ្យកុំឲ្យកើតមានជំងឺរលាកដល់ឆ្លើមនឹងហើយត្រូវលាងជាតិពុលទៀតគេណានៃអនុវត្តនគូការហ្នឹងអញ្ចឹងអាផលិតផលហ្នឹងគឺវាធ្វើអញ្ចឹងទាំងអស់បាទវាធ្វើបែបហ្នឹងទាំងអស់អញ្ចឹងសួរថាផលិតផលអីទៅក្រុមហ៊ុន ABC មានអស់ហើយអាហ្នឹង មានអស់ហើយបាទកិច្ចការដែលត្រូវធ្វើហ្នឹងគឺមានអស់គឺនេះផលិតផលនេះផលិតផលទាំងប្រមាណនេះដាច់ខាត់ត្រូវប្រើបើមានជំងឺខ្លាញ់រុំថ្លើមហើយហើយប្រើឲ្យដល់កម្រិតបំផុតវាយយ៉ាងតិចក៏ចូល3 4 5ខែដែរដើម្បីឲ្យខ្លាញ់ហ្នឹងអស់វិញបាទប៉ុន្តែសួរថាប្រើតែផលិតផលហ្នឹងមែនទេអនុវត្តគោលការណ៍សុខភាពទៀតណាអញ្ចឹងបានថារឿងសុខភាពមិនមែនពឹងតែទៅលើផលិតផលទេពឹងទៅលើចំណេះដឹងនឹងផង ណាពឹងទៅលើចំណេះដឹងនឹងផងមិនមែនថាមានផលិតផលហើយចេះតែប៉ះណាប៉ះអីអត់ទេជួនកាលផលិតផលជួយបានទេណាបើយើងមិនយល់ហ่ะបាទអញ្ចឹងទី1គឺតែសូឡូតែសូឡូហ្នឹងផឹកបាទសំខាន់ណាតែសូឡូហ្នឹងដើម្បីអីដើម្បីទូរំលាយខ្លាញ់ហ្នឹងបាទតែសូឡូនឹងខ្លាញ់ដើម្បីទូរំលាយខ្លាញ់ណាអ្នកខ្លាញ់រុំថ្លើមអីគឺប្រកែណាអញ្ចឹងគឺត្រូវផឹកតែសូឡូហ្នឹងទី1ទី2គឺត្រូវផឹក ஸ்ப ីរ៉ូឡីណាម៉ាកានេះដើម្បីបំពន់កោសិកា ផ្សើមហើយមួយយ៉ាងទៀតអាក្នុង ஸ்ப ៀររូលីណាម៉ាកានោះវាមានសារធាតុវីតាមីនប្រូរីប្រូតេអ៊ីនរ៉ែច្រើនជាពិសេសរោគជាតិបៃតងដូចខ្ញុំបាននិយាយខាងដើមអញ្ចឹងថាយើងសពថ្ងៃយើងទទួលទានอาหารវាមានអាអាសារធាតុវីតាមីនប្រូតេអ៊ីនរ៉ែពីពីរោគជាតិបៃតងទាំងហើយហើយអាសារធាតុអស់នឹងវាទៅរំលេចខ្លាញ់ដែលយើងហូបទៅជាមួយនោះប៉ុន្តែដោយកត្តាមួយគឺយើងវាខ្វះសារធាតុនឹងខាងពេក ខួរក្បាលខាងបាខួរក្បាលខាងពួកយើងឃើញនិយាយក្នុងអាហារ90%គឺអឺតកតងនេះទាំងអស់ហ្នឹងតកតងនឹងអាអឺសាច់ទាំងអស់ហ្នឹងបាទ90%ហើយចំណែកអាសារធាតុវីតាមីនប្រូឌីនរ៉េហ្នឹងមានយ៉ាងច្រើន5%នៅពីរុក្ខជាតិបៃតងអញ្ចឹងដូចនេះនេះយើងត្រូវរកអាហ្នឹងអាហ្នឹងជាកត្តាចាំបាច់ឃើញទេយើងត្រូវប្រើហើយនឹងទឹកក្លរ៉ូហ្វីលនេះសម្រាប់លៀងជាតិពុលលៀងជាតិពុលក្នុងឈាម ណ៎ការណាលៀងជាតិពុលក្នុងឈាមដូចលៀងក្នុងថ្លើមយ៉ាងដូចគ្នាអញ្ចឹងហើយអអ្វីត្រូវប្រើបន្ថែមនេះពពោះនេះធ្វើឲ្យតល្យៈភាពទៅដល់ខ្លាញ់ដូចគ្នាទាំងខ្លាញ់រុំថ្លើមទាំងខ្លាញ់រុំបេះដូងណ៎អញ្ចឹងនេះបកែណ៎អញ្ចឹងយើងត្រូវប្រើអូមេហ្គា3ណ៎យើងត្រូវប្រើហើយនឹងផលិតផលតាក់ទងទៅនឹងអឺអ៊ីស្ទើរស៊ីជាប្រភេទវីតាមីនសនេះប្រឆាំងនឹងការរលាកណ៎គំឲ្យកើតមានជំងឺរលាកថ្លើម លមុំលមុំដាក់ទៅវាជួយជាវាវិញយីណាតែយើងត្រូវប្រើហើយនឹងផលិតផលមួយទៀតនេះគឺតកតងទៅនឹងការពង្រឹងសមត្ថភាពការពានេះយើងថែមទៀតបើមានលັດវិបតែខ្វះនេះអា5មុខនេះអត់ចោលទេណា5មុខហ្នឹងអត់ចោលទេនឹងដាក់ឲ្យខ្លាំងបំផុតណាអានឹងខ្លាញ់រុំថ្លើមគឺល្អឡើងវិញហើយឲ្យបានជាប់3 4 5ខែ6 7ខែទៅបាទផឹកឲ្យឲ្យខ្លាំងបំផុតអានឹងរឿងផលិតផលមានស្រាប់ណាបាទនឹងសុំបច្ច័ណជូនអញ្ចឹងណាប៉ុន្តែសួរថាចុះប្រើតើផលិតផលហ្នឹងទេអី អត់ទេមិនប្រើតែផលិតផលហ្នឹងទេត្រូវអនុវត្តគោលការណ៍ថែមទៀតនេះអ្វីដែលត្រូវអនុវត្តគោលការណ៍សុខភាពហ្នឹងគឺទី1ហាត់ប្រានជាប្រចាំហាត់ប្រានណាជាប្រចាំបាទអាហ្នឹងទី1ទី2ត្រូវបញ្ចុះទម្ងន់បើមានលើសអាហ្នឹងគណនេយាគណនេយាដូចគេបាននិយាយខាងដើមវិញណាដើម្បីរੋក្លោហើយនឹងកពោះឲ្យស៊ីគ្នាហ្នឹងតើត្រូវធ្វើម៉េចត្រូវយក កម្ពស់គឺគិតជាសង់ទីម៉ែត្រដក100ចេញលັດតផលយកតគុណនឹង0.9ឃើញហើយដោយថា1.60ចឹងយើង1.60វាដើម160សង់ទីម៉ែត្រចឹងដក100ចេញនៅសល់60យកអា60នឹងគុណ0.9ទៅឃើញហើយកីឡូយើងដែលសមរម្យជាមួយនឹងកម្ពស់យើងនោះបាទចឹងបញ្ចុះទំនន់បើលឺទទួលទានអាហារដែលជួយសុខភាពល្អបាននេះថាអាហារនឹងយើងគួរគិតគូរអាហារស្អាតពេក បាទអាហារខ្លាញ់ពេកអានឹងគួរតែយើងកាត់បន្ថយណាក្រៃលូវវារំលាយមិនឈ្នះអញ្ចឹងគួរកាត់បន្ថយខ្លះទៅអាហារសាច់អាហារខ្លាញ់ហ្នឹងណាទទួលទានតិចទៅហើយបើមិនចឹងទេជួនកាលវាជាចំណងជរុចចិត្តរបស់មនុស្សផងអានឹងត្រូវរោជំនួយជាពិសេសរោគជិត្តបៃតងផ្ដាំហើយផ្ដាំទៀតលេងទទួលទានសាច់ហើយអត់មានរោគជិត្តបៃតងសោះអូគួរថ្នាក់ណាហ្នឹងបាទគ្រុបក្រងខ្លាញ់កុំអោយឡើងបាទមើលខ្លាញ់ចាញញាប់កុំអោយវាលើស ណ៎កុំអោយវាឡើងតែលើសទៅកาะឆ្លៅមកក្នុងឆ្លៅមកហើយជាពិសេសគ្រប់ក្រងជំងឺទឹកដុំផ្អែមនោះបានល្អបំផុតណ៎ទឹកដុំផ្អែមនោះក៏អញ្ចឹងដែរណាគ្រប់ក្រងបានល្អបំផុតបាទកុំអោយវាវារងគ្រោះព្រោះជំងឺហ្នឹងតើកាលណាយើងមានជំងឺហ្នឹងយូរយូរទៅវាបាត់បង់សមត្ថភាពគេហៅថាខូចប្រព័ន្ធសម្យកដល់ខូចប្រព័ន្ធសម្យកទៅខ្លាញ់វាកកពេញតែខ្លួនហ្នឹងឯងណាហើយជាពិសេសឆ្លើមហ្នឹងឯងវាអត់រំលាយបានណា បាទអញ្ចឹងគលការដែលត្រូវអនុវត្តនេះដាច់ខាតត្រូវអនុវត្តអនុវត្តនៅគលការទាំងនេះគលការសុខភាពហ្នឹងរួមជាមួយផលិតផលយើងជាវិញយើងជាវិញណាឲ្យតែអនុវត្តខ្លាចតែមិនអនុវត្តអានឹងមើលថាទេបាទអញ្ចឹងបងបងប្អូនទាំងអស់ណាបើបានស្ដាប់ហើយបានយល់ហើយចង់បានផលិតផលយកទៅដោះស្រាយណាសុំអញ្ជើញតំណាក់តំណងជាពិសេសរឿងអ្នក លើកខ្លាញ់លើកខ្លាញ់នឹងគួរតែគិតគូរឲ្យហើយណាគុំទុកដល់ធ្ងន់ដូចខ្ញុំនិយាយអញ្ចឹងណាបាទផលិតមើលថ្លើមទៅតើមានខ្លាញ់រុំអត់បាទអាហ្នឹងអាហ្នឹងបើយើងចង់ផលិតផលិតទៅឲ្យខាង EBC មានផលិតជូនដល់កិច្ចហប្រតិការទេប៉ុន្តែមករយៈនេះយើងផ្អាកផលិតសិនព្រោះខ្លាចវាមានជំងឺ COVID អីអញ្ចឹងទៅយើងចាំផ្អាកសិនប៉ុន្តែអ្វីដែលខ្ញុំបាទអោយយោបល់ថាមិនបើមិនបានផលិតក៏ដោយផលិតក៏ដោយគឺប្រើយកតែมองអាហ្នឹងព្រោះមនុស្សម្នាក់ម្នាក់សពថ្ងៃដូចខ្ញុំនិយាយអញ្ចឹង ណ៎ភាកច្រើននៃមនុស្សគឺរងគ្រោះដោយសារកតាហាច្រើនលឹះលុបពេកកតាហាហ្នឹងគឺសំខាន់ណាស់ណ៎មិនខ្វះទេភាកច្រើនហ្នឹងគឺគឺសម្បូរពេកដល់ពេលទទួលទិនសម្បូរពេកអញ្ចឹងវាខ្លាំងវាឡើងច្រើនហើយអត់ដឹងខ្លួន YouTube ខូចឆ្លើមបដោយណ៎បាទអញ្ចឹងសូមតាក់តងតាមលេខទូរស័ព្ទឬក៏តាមផេកហើយចំណេះដឹងនៅក្នុង YouTube EBC ពលិសុខភាពបាទអញ្ចឹងសូមអរគុណសូមជម្រាបលា បាទជួបគ្នានៅប្រធានបតក្រោយក្រោយទៀតហើយសូមមេត្តាជួយចែកចាយវីដេអូនេះតតគ្នាដើម្បីជាចំណេះដឹងឲ្យបងបងប្អូនប្រទីនឹងគាត់បានចេះបានដឹងជាពិសេសក្នុងនេះដោះស្រ័យតន់ពេលលាឬក៏ថែតំទឹកមុនបាទសូមអរគុណសូមជម្រាបលាបាទ